tới nè. Nghe tao sốc ấy. Khang ơ bằng ơ phải hoa khao thiếu mình. Má em này. Ờ bằng mạng sấy ớt mình lên ớt đôi chỉ lên nơi khang ăn sẽ cái cỏ. Chui xe mà nẹ muối không? Bao ấy chìm nhập cái bao nhiêu? Này nó này nó, tương lai tương lai. Nên ngay bằng cú này chỉ cú chen bằng sơn mấy nhung, cú chen sơn mấy cái lên nhung. Còn bóng chui xe ban chờ anh vui chừng nào chứ không ban tịch mình tên tôi rồi vui chung phải đi chơi ngày nắng thì nên đặt lên chứ bao ngày nắng thì nên đặt lên đi đầu xa tại nhung lên nhặt xây chen kế bằng trang tới anh sang bạn nhom lấy chạy thật kịch kịch hốt kịch cắt cu rồi lên cái lá này thằng này kịch chi luôn này nhom hốt cu lên nhặt cao thế cu lên như băng cả bãi không nơi tờ răng hợp tí chưa xe ơi tịnh máu con chưa xe ơi tịnh máu con chán bông hoặc con chừng nôn vậy ở toàn đang thật nặng của mẹ mau lên mau dương nặng lắm dương mùng vé hay nâng mạp xây hay nâng mùng vành này có à mạp xây tiền và ơi nay đang mau mà vậy nay đang mau mà xong tôi có ở nhóm ở ban này kho video công viên to thế này của ở công ty lái bao giống ở to từ công ca thế này hai ngọc quan trao nữa bao nhiêu
ហើយថ្ងៃខ្ញុំមកអញ្ចឹងបរិងតបមិនកើតអឺបងយ៉ាអត់អត់ដឹងយ៉ាធំយ៉ាតូចទេម៉ែប៉ាជាងអត់ដឹងយ៉ាធំយ៉ាតូចទេបងបងយ៉ាមិនដឹងមិញសិលល្អមែនតើប៉ុន្តែថ្ងៃហ្នឹងអត់ដឹងថាម៉េចទេជួយแชร์ឲ្យបាន 1k មកបងប្អូនជួយแชร์បន្តិចមកបន្តិចទៀតគេចាប់តាមលេងហ្នឹងមកចំដល់ដៃនេះបោះ25ដែរបើខ្ញុំឡាយមែនតើខ្ញុំអត់មានកាន់ទេទេអូអឺនៅតារាងបឹងតបាយតារាងក្រសួងហាទៅនៅឯក្បែរបឹងតបាយផ្លាសាជួយសែឲ្យគ្រប់អខេផងបងប្អូនអស់ឡើងយ៉ាក់ដេងត្រេហូតដល់ក្បូននេះហើយអឺបងឆាញ់នៅក្បែរនេះចាំបងឆាញ់គាត់អឺនៅក្បែរគាត់ឡាយដែរដែរចាំមើលតែអត់នេះអត់កាន់អញ្ចឹងវីវ៉ូហ្មងចុកដៃយ៉ាងអីហ្នឹងនៅបឹងតបាយផងនៅបឹងតបាយជួយសែឲ្យម្នាក់មួយផងបងអត់តន់សែអត់តន់បានច្រើនទេមែនទេបងមែនត្រាង168ត្រាងកសួង50ទេនៅទល់មុខហ្នឹងនៅក្បែរហ្នឹងខប់វាមកផ្លូវអាគេកើ9ដុល្លារបងយោរំបាត់ត្រាំងនៅក្បែរបឹងតបាយផ្លាសាបងណៅមកផ្លូវទៅមុខក្រោយមករងៃមើលទៅមកនេះអឺជាគូពិសេស33លំដាប់ស្រុកខ្មែរដូចនេះអូដោយសារតែពួកគាត់ក៏ជាប់រវល់ហាត់ខ្លះដូចបងយ៉ាគាត់ជាប់រវល់ហាត់ខ្លះចាស់បងដូចចឹងគាត់អត់បានទៅដើរលេងថ្ងៃថ្ងៃអីអត់ទៅបានទេបាទអូឥឡូវកំពុងតម្លាយផ្ទាល់ឥឡូវគេទាំងតែចាប់ផ្ដើមកម្ដៅសាច់ដុំទៅចិត្តហើយតិចទៀតតិចទៀតបានគេចាប់ផ្ដើមលេងបងបងជួយ share ឲ្យបានគ្រប់ 20 ផងអឺនៅលើផ្លូវ4ដូចជា466 446ខ្ញុំផ្លុកបានបងចាំមើលមិនតិចទៀតលើឡើយរលយទីផ្លូវបានយូសេរីផ្លូវណាមកខាត់ខកទេចែកធ្វើឲ្យវាយូអូដល់ដល់មកហើយជួយរកអឺ like ហ៎មិនសមមិនយកឈ្នះទេបងចង់ខ្លួនចែកទៅរ៉ាំងគូស្កែរ៉ាំងមានរ៉ាំងវិញចូលអត់រ៉ាំងមកទូលថែមជួយរកបានជួយ share ឲ្យគ្រប់ 20 មកបងប្អូនជួយ share ឲ្យគ្រប់ 700 នេះខ្ញុំបានមកចូលសិនមករៀលហើយគាត់ថាគេគាត់ថាខាងហោះទៅនិយាយណាស់មកចាប់ចាប់ចាប់ដល់បងតាមដែរអត់ទេហេអឺឡាយអត់ដឹងថារាល់ថ្ងៃអត់ទេបងបើសិនជាគេមានគូលេងអាហ្នឹងបានខ្ញុំ
បានឡាយកាលព្រោះឥឡូវទើបតែមានគូធំធំលេងមកពីរថ្ងៃនេះវិញបងមើលរយៈនោះស្ងាត់រយៈទៅណាគឺសែតអូនគឺសែតគឺមិនបានល្អទៅមិនដាជួយសែមួយទៅក្រៅណារត់ស្មិញអឺគូនេះអត់តាន់ដឹងម៉ាសិចប្រហែលទេបងអូវាយម៉ាសិច600បងបងមីនីជួយឆ្លើយខមមិនទៀតអរគុណច្រើនបងបងជួយបងណៃគៀនហ្នឹងបងជួយអង្គុយបន្តិចបងបងណៃគៀនហ្នឹងបងជួយអង្គុយបន្តិចបងខាងណែវិញបាទអឺនៅបឹងតបាយ106អឺនៅតារាងក្រសួងហាផ្ទៃបងណែងៃអងណែងៃហើយណែងអត់មកមើលចឹងតិចអឺនេះអត់អឺប្រឹងជាប់អត់ដែរបងបាទផ្លូវមកទល់មុខរកបងមកដល់តារាងតាំងបងបត់ស្ដាមមកបត់ស្ដាមហើយបងបត់ដូចគ្រប់ចានគ្រប់មន់គ្រប់ទីឲ្យចាប់អង្គូកែហើយលើមួយហើយបាទអឺសុំតោះអឺបងយ៉ាងណាគាត់ឡាយចាររវល់នេះបន្តិចគាត់រវល់តែខាងមុខបន្តិចគាត់នៅឡាយភាសានេះដាក់លើរវល់ឯងបន្តិចបងគាត់ឲ្យឡាយតែឡាយបងឡាយបើបងទៅទៅបើតិចទៀតបងទៅបងដល់កាន់បើថាបាត់គេត្រូវហើយអើទៅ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 អូនឹងមកនឹងឯងបងច្រើនប៉ុន្តែលើកមុនឆ្លប់ឡាយបានប្រហែលជា 2K 2K 3K នោះបងអឺតាអត់នៅណេះទេបងតាអត់នៅតាទៅផ្ទះវិញបងឡាយតឥឡូវនេះបងបាទឥឡូវកងឡាយតឥឡូវញុំឡាញុំត្រូវតាបាត់នៅបាត់ត្រូវបាទទៅគូមួយបិណ្ឌអឺមានដឹងហ្នឹងមេគាត់មកមកគាត់ថាទៅគូអូដាក់គូមួយ50 4 50មកអូនោះស្រាប់ដុកក៏គំសួរខ្ញុំអារឿងហាត់ទីថាលេងហ៎បងថាលេងហ៎មិនហ្នឹងថាលេងលេងហ្នឹងបើយូរខ្ញុំចប់ហើយកាន់ទឹកឲ្យគេអោអមីលុយទេនឹងមានលុយទៅងងាប់ដល់ជាម៉ែគេអើយនៅនៃតែនឹងបកអត់ទៅប្រវាយមានបាទទេមានគេមកលេងនៅតារាងដឹងសបាយតារាងក្រសួងហ្នឹងទៅនោះថ្ងៃហ្នឹងអត់មានអ្នកមើលទេចុយមិញលេងមករៀនគេចង់រៀនអូបងបងមីនីមានអ្នកសួរថាបងឯងកំពុងធ្វើអីគេបងអូញ៉ាំបាយបងបងមីនីកំពុងតាមដានណាស់ដែរហ្នឹងបងគេថតបងអត់ទេអត់ការទេស្ទេទៅមិនការទេអូ
អឺខោក្រហមហ្នឹងអឺវណ្ណាទេបងពេលវណ្ណាភិកច្រើនលេងបើគីឡូល្មមល្មមគាត់ស្មាត់ប៉ុន្តែដល់ពេលគីឡូទៀតគាត់ចូលមកប៉ះទេចៃនឹងខ្វះខ្លាំងបងដល់មានកន្លែងអង្គុយឯងមើលទៅកុំទៅអត់ស្អាតទៅមិនទៅអត់ប្រគួតទេបងលេងស៊ីលុយទេបងបងបងសុំពីឡាយឡាយបងបាយ3ស្មើបង3ស្មើបងទាំងនេះញ៉ាក់បន្តិចនេះនេះកាន់ខេបើខ្ញុំបងខ្ញុំអូបាទមើលមុខយ៉ាឆោតអីអូនៅនៅជាមួយសិនទៀតអឺទូចកពតលេងណាបងអូថ្ងៃហ្នឹងគ្នាអត់លេងទេបងសម្រាប់ដែលបងប្អូនដែលជា fan គ្នាថ្ងៃហ្នឹងគ្នាអត់លេងចាំអង្គុយអង្គុយទៅណាមួយវ៉ៃនេះគ្នាឥឡូវនៅក្រៅទេហ្នឹងហើយបងជួយ share បន្តមកជួយ share អឺបងម៉ាត់ស្រីកំពុងតែលេងនៅខាងក្នុងពាក់អាវ gain ពណ៌ខ្មៅហើយនឹងខោលេខ17 5600ចិត្តចាប់ដើមទេបង150ស្មើពីលេង26បងអញមិនស្គាល់តែបងខ្ញុំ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 ហើយដល់កราสាំងបាត់ស្ដាំមានផ្លូវបាត់ឆ្វេងបាត់ឆ្វេងមកវិញមកដល់ត្រាងតែម្ដងអើយទូចកំពតបងមួយដែលនៅឈរនៅក្បែរត្រាងពាក់ខោពណ៌ខ្មៅឈរក្បែរត្រាងឥឡូវតិចទៀតចាប់ដើមលេងហើយអងស្នាមិញទៅមកខ្ញុំអត់បានលើកទេបងព្រោះអីជាប់ឡាយចឹងបើលើកថ្ងៃដាច់ឡាយដាច់អីអស់បានទៅទៅនេះអត់បានទៅបងអឺដោយសារតែវារៀងកង់ពលឺបន្តិចបងកង់ពលឺបន្តិចដកអីដកមែនបងគូនេះវាយ2លាន60ម៉ឺនប៉ែជា650ដុល្លារឥឡូវគូនេះចាប់ដើមហើយទៅវាចេញទៅប៉ែប៉ាសេចាំបោះស្អាតអូយបាញ់មិនឌីស៊ីវិញម៉ាប់កំពតនេះបងអឺម៉ាប់បងម៉ាប់បាយស្វិញលោស្វិញដៃគូខ្ញុំអូគេលេងតូនមកគ្នាទាំងអស់ទៅបងអាសាតាំងថ្ងៃនេះអ្នកមើលច្រើនមែនតើអញ្ចឹងមកតុលមកកាមេរ៉ានេះក៏សុទ្ធតែអ្នកមើលហ្នឹង
អីយ៉ាថ្ងៃនឹងរយៈទឹកវិស្ទឹងដល់ព្រះខោណាស់ហើយខ្ញុំចាក់ខាងម៉ាបស្រីអឺលេងនៅបឹងតបាយតរាងក្រសួងហាផ្ទៃបងអឡើងវាយចឹងវិញរយៈអ្នកដែលវាយស៊ីអឺអ្នកដែលបាំងហ្នឹងគឺឈ្មោះទូកពរទេបងគេហៅទូកពរហើយអ្នកដែលនៅឈរខាងឆ្វេងហ្នឹងណាគឺបងម៉ាប់ហើយនៅខាងភៀវផអប៉ាសេហើយខាងនោះអ្នកបាំងគេអាវខ្មៅម៉ាប់ស្រីហើយខោក្រហមវ៉ាន់ណាហើយនឹងអឺអ្នកលូតស្វីសគឺបងយ៉ាអីយ៉ាស្វីសអស់មែនទេអឺបាល់អត់ឆ្លងទេប៉ុន្តែប៉ះសេលូតទៅប៉ះចាញ់បន្តិចទៅអូទីតាំងពហើយពីនេះដល់អូយអូយត្រកចូលទៅគាត់ចាញ់គាត់ត្រូវរបបជាបាក់អូមានទ្វារបាក់បិទទៅបងប៉ុន្តែគេអត់បិទទេព្រោះគេត្រូវទុកឲ្យអ្នកនេះចូលមកទៀតចឹងអត់បានមើលបានមើលបានព្រៀងព្រៀងអឺព្រៀលខ្លាំងបងអឺយូយូណាត់គ្នាជួបគ្នាលេងយូយូបានម្ដងទេបងប្អូនអត់បានរងថ្ងៃទេគូចេះគូឲ្យសិតតែសិច5 600ដុល្លារចឹងអត់បានលេងរងថ្ងៃទេមកទឹកថាជិះលេង2 3ថ្ងៃអាយយ៉ាចាប់ស្វីងមកក្របនេះល្អមែនទេបោកដី2គីឡូដីគូនេះវាយមួយសិច600ណាបាល់ខាងនេះប្រហែលបាយយកបន្ទុកនឹងបានដែរនេះដើរមកក្បែរគង់តាទៀងអឺគោជុលផឹងនេះគឺអឺប៉ុណ្ណាហ្នឹងហើយហ្នឹងហើយស្មើខ្ញុំស្មើខាងណាស្រីបាទសួស្ដីអាលៀងអាលបល់យកអូណងៃបងពូគូនេះសតតែអ្នកល្អល្អប្រចាំទេយើងហ្នឹងបងសតតែគូលំដាប់គូលំដាប់ស្រុកខ្មែរបីស្មាមានគីឡូបែកញើសបងគីឡូបែកញើសអត់ចេះខ្វះទេបងគីឡូបែកញើសចេញតង់ចេញទឹកវិចមកកណ្ដាលល្អមែនទេថ្ងៃនេះសវិញរយៈល្អចាប់ផ្ដើមល្អទៀតហើយសួស្ដីបងសួស្ដីបងអើយសុំតោះបងប្អូនជួយមើលអូបងបងមកមើលផ្ទាល់ក៏រៀងវេទនាបន្តិចហ្នឹងបងព្រោះអត់មានកន្លែងអង្គុយអត់មានកន្លែងអីទេឈរតែញ៉ាំ
ឥឡូវបើកចិត្តដល់ដបូលនោះអូថ្ងៃហ្នឹងអត់ហាត់ទេបងហាត់តែពេលព្រឹកទេពេលថ្ងៃអត់ហាត់ទេខ្ញុំទៅបងប្អូនដែលអើយខលនេះខ្ញុំអត់បានខលវីដេអូទៅវិញទេព្រោះអើយខ្ញុំកំពុងតែជាប់ឡើយឥឡូវបន្ទុក3ទល់នឹង0ហ្នឹងបងឡាយតារាយរ៉ាប់ភ្លេចរឿងប្រាប់បន្ទុកអឺនិយាយឡាយប្រុសចេញមកលេងនៅតារាងក្រសួងហាផ្ទៃបងអូហ្នឹងហើយថាចង់ដកក្បានដៃក្បានឲ្យតែចេញតង់ចេញទឹកមកតារាងក្រសួងហាផ្ទៃមកគាត់នេះងអត់ខ្វះចូលជួយស្លីមកក្របនេះអូឥឡូវស៊ីវិទៀតទៅហើយហ្នឹងហើយបងមួយនេះតាំងរយៈបាយវាចូលលុយឲ្យគូនឥឡូវបន្ទុក40ណាម៉ាសិច650បងបងអូខេហ្នឹងហើយបងគូនឹងប្រហែលជាអញ្ចឹងបើសិនជាខាងនេះចាញ់ប្រហែលជាដូរអឺទូចដាក់អឺគ្នាដែរគូនបាទបងគូនេះជួយអញ្ចឹងល្អមកស្វីងរយៈថ្ងៃហ្នឹងល្អមែនតើស្ទើរដែរអាយ៉ាជាប់បាំងបណ្ណាទៀតហើយឥឡូវបន្ទុក50នោះទៅ100ប៉ុនមិនលុយអត់បានទេគេបង YouTube បានគាត់បង YouTube ស្អីអត់ហ៊ានទេអត់ហ៊ានលេងមកអានទេអានតខ្ញុំដល់កុំអីលេងដល់ពីដល់មកទៀតឯងយ៉ាមិញស្មើខាងម៉ាប្រុសឥឡូវស្មើខាងម៉ាស្រីវិញកឡាប់លឿនហ្នឹងអាបាត់សេឲ្យមើលផងបាទអូអត់ហ៊ានទេអត់ហ៊ានទេអីបាំង1ម៉ែត្រអីបងចាប់បាំងច្បាស់ណាស់បងចាប់មកគឹបៗចូលមកបាទណាមិនបាំងលុំលុំទេសិលមិញបាំងតាក់ជាប់ទេណាបងខ្ញុំដល់ហើយយុបមិញប្រហែលគាត់អត់ផឹកទេអត់ទេយុបមិញប្រហែលផឹកតែប៉ុន្តែប្រហែលជាផឹកល្មមអាយ៉ាបងនិយាយថា1ម៉ែត្រមិនឥឡូវលូកឆ្កឹះបាល់អញ្ចឹងដល់ទៀតឥឡូវបន្ទុកឡើងទៀតហើយបន្ទុក6ទល់នឹង0ណាហើយអឺជីកតាមផ្លូវបងចូលផ្លូវមកទល់មុខរកមកដូចហើយបងដល់តារាងសាំង PDT ដល់តារាងសាំង PDT បងជីកបត់ស្ដាំមកបត់ស្ដាំតាមផ្លូវលូប្រហែលជាខ្ទង់50ម៉ែត្រឃើញមានផ្លូវបត់ស្ដាំបងអឺបត់ឆ្វេងបងបត់ឆ្វេងមកវិញមកគឺដល់ថ្ងៃនេះរយៈគាត់ល្អស្វិញតែល្អស្វិញគឺប្រហែលស៊ីរយៈហ្នឹងมันច្បាស់ទេបងបើសិនជាស្វីងរយៈល្អទោះជាដាក់មេតមកក៏មិនទៀងដែរបងដាក់មេតមកមិនទៀងទេមេតបាយបងខ្លួនណាស់ទៀតឥឡូវរយៈវាយចាញ់ក្រៅហើយបន្ទុក 6-1
ហើយបងមើលតាម line ហ្នឹងហើយបងព្រោះបងមកមើលផ្ទាល់ក៏ពិបាកទុកម៉ូតូពិបាកខ្លាំងអង្គុយហ្នឹងបងព្រោះមនុស្សច្រើនមែនទេមនុស្សខ្លាំងចូល4ជួរហ្នឹងមនុស្សទូចឥឡូវបងម៉ាប់ខាងបងម៉ាប់ប្រុសបានមកបន្ទុកឲ្យបន្ទុក6 1ថ្ងៃហ្នឹងមកម៉ាប់សុខខូចច្រើនការលេងនេះដែរគឺលេងនៅឯតារាងទទួលមហាផ្ទៃថ្ងៃបឹងក្បែរក្បែរផ្សារបឹងក្បែរផ្សារអូផ្លូវគឺផ្លូវមកទល់មុខរកបងផ្លូវទល់មុខរកតោះវិញអមែនតើមកចង់ខ្សែតែហ្មងឥឡូវបន្ទុកឡើងទៀតហើយ7ទល់នឹង1ហូខាងជាន់ជើងខាងអីខ្ញុំអត់សូវដឹងទេបងមើលមើលម្សិលមិញអត់ចង់គេឆាទេបងម្សិលមិញគេឲ្យឆ្នេះ direct អត់ឆាទេបងម្សិលមិញយកឡើយស៊ីវិទៀតទៅហើយណានេះវិញយកអមែនតើទៅឡើយបន្ទុក8ទៅនឹង1ហើយដូរតារាងហើយឥឡូវហើយគូនេះដែរគូលេងមកតិច650ដុល្លារលេងនៅតារាងក្រសួងហាផ្ទៃណាបងតបាយហ្នឹងបងហ្នឹងហើយបងអ្នកដែលវាយសវិខាងនេះបាញ់មិញហ្នឹងគឺក្រុមម៉ាប់ឆ្វេងហ្នឹងហើយដៃគូនឹងគ្នាឲ្យឡើងអាចជួយតាមហើយឲ្យឡើងរអត់ទេឥឡូវយុគមិញប្រហែលជាគាត់ដាក់ទឹកត្រូវថ្ងៃហ្នឹងវាយសាហាវមែនតើញ៉ាហ្នឹងហើយបងមើលថ្ងៃហ្នឹងបងកក់កន្លែងណាកុំភ្លេចហើយខ្ញុំសុំទៅដែរបងខ្ញុំសុំទៅដែរ